រឿងកូនសេដ្ឋីនិងស្ដេចថ្មាតមានដំណាលពីរឿងបុត្រីសេដ្ឋីម្នាក់សេដ្ឋីនឹងមានកូនស្រីមួយគាត់តែងតែឲ្យកូនស្រីគាត់ផ្ទុំម្លប់លុះរួចពីផ្ទុំម្លប់ទៅថ្ងៃមួយនាងអផ្សុកខ្លាំងណាស់ក៏គិតចង់សំលាឪពុកចេញទៅកំសាន្តនៅឯសួនច្បារឆ្ងាយពីផ្ទះប្រហែលជា100ម៉ែត្រដើម្បីយកខ្យល់អាកាសឪពុកក៏យល់ព្រមតែបានចាត់ឲ្យភីលៀងនិងសេនា2-3នាក់ទៅជាមួយដែរកូនស្រីសេដ្ឋីមានឆ្កែខ្មៅមួយធំហើយចេះដឹងណាស់វាស្រឡាញ់ម្ចាស់វាទៅណាក៏ទៅជាមួយដែរពេលដើរកំសាន្តក្នុងសួនច្បារឆ្កែនោះក៏ទៅជាមួយដែរនិយាយពីស្ដេចថ្មាតវិញម្ដងស្ដេចថ្មាតអផ្សុកខ្លាំងណាស់ក៏គិតចង់លាប្រពន្ធចេញមកកំសាន្តព្រៃវានិយាយទៅកាន់ប្រពន្ធថាឯងអើយនៅចាំទីកន្លែងយើងឲ្យបានល្អត្រឹមត្រូវហើយមើលកូនចៅយើងឲ្យបានល្អផងណាថាហើយស្ដេចថ្មាតក៏នាំទ័ពយោធាថ្មាតរបស់ខ្លួនហោះចេញមកលេងក្នុងព្រៃក្រែងមានសត្វមរគីណាងាប់គ្រាន់បានយកធ្វើជាចំណីខ្លួនទ័ពថ្មាតទាំងអស់បានហោះទៅលើឡើងងងឹតមួយចំហៀងមេឃព្រោះវងថ្មាតនេះច្រើនណាស់ដល់ពេលដែលថ្មាតទាំងនោះហោះមកស្រាប់តែបានឃើញនាងពៅជាកូនសេដ្ឋីស្រែកច្រៀងរាំលេងក្នុងសួនពេលឃើញដូចនោះស្ដេចថ្មាតក៏ហើរបន្ទាបខ្លួនហើយឆ្វែលលិចឆ្វែលកើតឌឺដងតាមសម្ដីសัตว์ហួចទៅកាន់មនុស្សហើយសួរទៅកាន់នាងពៅថានាងអើយឥឡូវឲ្យយើងសុំឆ្កែនាងមកព្រោះយើងកំពុងតែដើររកចំណីអាហារកូនសេដ្ឋីក៏ឆ្លើយថាអាសត្វថ្មាតផេះឆ្អេះកុំសម្ដីកោងកាយមកលើយើងឯងកុំមកចិត្តមនុស្សលោកឯងជាថ្មាតផេះឆ្អេះនឹងទៅឲ្យឆ្ងាយទៅដោយសារតែការសាសងនឹងដាក់ផ្លែដាក់ផ្កាច្រាស់ឆ្អេះគ្នាទៅវិញទៅមកដូច្នេះស្ដេចថ្មាតក៏ខឹងនឹងកូនស្រីសេដ្ឋីយ៉ាងខ្លាំងតែមិនដឹងធ្វើម៉េចក៏នាំតបខ្លួនត្រឡប់ទៅកន្លែងវិញពេលមកដល់ទ្រនំវិញស្ដេចថ្មាតកើតទុកមិនសុខចិត្តនឹកគុំខឹងនឹងកូនសេដ្ឋីក៏លាប្រពន្ធដោយសម្ងាត់មកតែម្នាក់ឯងលើកនេះមិនយកកូនចៅមកជាមួយទេមកដល់ផ្ទះសេដ្ឋីថ្មាតក៏ប្រែក្រឡាខ្លួនជាមាណពម្នាក់យ៉ាងស្រស់ស្អាតហើយក៏ដើរចូលផ្ទះសេដ្ឋីថ្លែងវិចារប្រាប់សេដ្ឋីថាខ្ញុំនេះជាមាណពកំសត់ម្នាក់គ្មានម្ដាយឪពុកទេក៏ប៉ុន្តែថ្ងៃមួយនោះខ្ញុំឃើញកូនលោកមហាសេដ្ឋីបានចេញទៅលេងសួនច្បារហើយខ្ញុំពេញចិត្តនឹងនាងណាស់ដូចនេះខ្ញុំសូមមកចូលគាល់ដល់លោកមហាសេដ្ឋីដើម្បីចង់ស្ពានមេត្រីស្ដីដណ្ដឹងផ្ទាល់ពីលោកម្ចាស់តែម្ដងតើបានឬមិនបានលោកសេដ្ឋីមាណពខ្លែងខ្លួនក៏សូត្រធម៌មុនអាគមគាថាដើម្បីបន្ទន់ចិត្តដល់សេដ្ឋីនេះជាប្រពន្ធនិងលោកសេដ្ឋីជាឪពុកសពគ្រប់បែបយ៉ាងសេដ្ឋីក៏តបថាបើអញ្ចឹងមិនជាការទាស់អីទេគ្មានការខឹងសម្បាចង់គំនុំអីឡើយបើអ្នកឯងពេញចិត្តនឹងកូនស្រីរបស់យើងហើយយើងក៏មិនខឹងអីដែរបើអញ្ចឹងព្រមព្រៀងគ្នារៀបចំមង្គលការទៅដល់ពេលរៀបការរួចមាណពក៏នាំប្រពន្ធលាឪពុកម្ដាយទៅលេងផ្ទះខាងស្រុករបស់ខ្លួនម្ដងតែតាមពិតគំនិតវាគិតថាបើកាលណានាំទៅដល់ពាក់កណ្ដាលព្រៃស្ងាត់ថ្មាតនោះនឹងស៊ីនាងនឹងជាការសងសឹកឯនាងជាប្រពន្ធអត់ដឹងអីទេដល់អញ្ចឹងមាណពក៏នាំប្រពន្ធទៅពេលដើរដល់ដើមជ្រៃធំមួយមាណពថាអូននៅអង្គុយសម្រាកនៅនឹងសិនចុះចាំបងទៅរកផ្លែឈើមកឲ្យអូនហូបនៅពេលនេះនាងពៅក៏យល់ព្រមហើយថ្មាតក៏ចេញពីទីម្លប់ជ្រៃកំបាំងភ្នែកប្រពន្ធហើយក៏បានកាឡាខ្លួនទៅជាសត្វថ្មាតវិញហោះវឹងទៅដើម្បីទៅកែនទ័ពរបស់ខ្លួនមកព្រួតស៊ីនាងពៅនាងកូនសេដ្ឋីអង្គុយនៅដើមជ្រៃម្នាក់ឯងស្រាប់តែអរុក្ខអរិយទេវតាដែលនៅថែរក្សាដើមជ្រៃនោះបញ្ចេញឮតែសំឡេងនិយាយប្រាប់ទៅនាងថាណែនាងឯងត្រូវដឹងខ្លួនត្រូវប្រយ័ត្នខ្លួនឲ្យមែនតែនព្រោះថាប្តីនាងជាស្ដេចថ្មាតទេគេទៅនាំទ័ពរបស់គេមកស៊ីនាងហើយបើអញ្ចឹងត្រូវចេញឲ្យផុតពីទីកន្លែងនេះឲ្យលឿនទៅពីព្រោះស្ដេចថ្មាតគេមានកែវថ្មាតរបស់គេឥឡូវនាងត្រូវស្រូតចេញពីកន្លែងនេះហើយដើរឆ្ពោះទៅទិសឦសានបើឃើញមានដើមជ្រៃធំមួយទៀតហើយមានរូងនៅទីនោះនាងត្រូវស្រូតពួននៅក្នុងរូងនោះទើបបានសុខមិនអីទេនាងចាំយើងតាមជួយថែរក្សា
លឺដូច្នេះនាងក៏ភ័យយ៉ាងខ្លាំងក៏រត់ចេញពីដើមជ្រៃនោះភ្លាមហើយដើរសម្ដៅទៅដើមជ្រៃមួយទៀតនៅឯទិសឦសានក៏ឃើញរូងដ៏ធំមួយហើយនាងរត់ចូលទៅពួនក្នុងរូងនោះចំណែកស្ដេចខ្មាតក៏នាំទ័ពរបស់ខ្លួនហោះឡើងងងឹតមេឃចុះមកពេលចុះមកស្ដេចខ្មាតបើកកែវទៅឃើញថានាងរត់ចេញពីដើមជ្រៃទៅទិសឦសានហើយពួកខ្មាតក៏បោះពួយសម្ដៅទៅរកដើមជ្រៃមួយទៀតនៅឯទិសឦសានហើយក៏បានឃើញរូងធំមួយប៉ុន្តែរុក្ខទេវតានៅតាមថែរក្សានៅទីនោះលោកជប់រុក្ខទេវតាមួយទៀតឲ្យកើតទៅជាតុកែដ៏ធំមួយឲ្យនៅចាំរូងនោះនិងឲ្យពីងពីងមួយទៀតចាក់ស្រេះជាសំណាញ់រុំឲ្យជិតមាត់រូងនោះស្ដេចខ្មាតបានមកដល់ដើមជ្រៃហើយមិនឃើញនាងពៅបែរជាទៅឆ្លោះប្រកែកជាមួយនឹងតុកែនិងពីងពីងនោះថាមានស្រីម្នាក់រត់មកពួននៅក្រោមដើមឈើនេះអាតុកែនិងពីងពីងឯងយកស្រីម្នាក់នឹងទម្លាក់នៅឯណាត្រូវនាំនាងយកមកឲ្យយើងនឹងយកនាងធ្វើជាចំណីអាហាររបស់យើងបើមិនអញ្ចឹងទេយើងត្រូវតែស៊ីឯងទាំងអស់នឹងតុកែថាយើងមិនដឹងទេណែឯងកុំចង់មកសម្លុតយើងចង់ធ្វើបាបយើងមិនបានទេត្បិតតែឯងជាស្ដេចខ្មាតក៏ដោយសារមានការប្រកែកប្រណាំងតវ៉ាគ្នាទៅវិញទៅមកអញ្ចឹងសត្វទាំងសងខាងក៏កើតមានការខឹងសម្បារនឹងគ្នាហើយក៏កើតមានការប្រកួតប្រជែងនឹងគ្នាតែស្ដេចខ្មាតក៏បានបរាជ័យក៏ហោះឆ្វែលឡើងងងឹតព្រៃត្រឡប់ទៅវិញបន្ទាប់មករុក្ខទេវតាក៏និយាយប្រាប់នាងថាឥឡូវនាងនៅទីនេះមិនបានទៀតទេនាងត្រូវតែចេញពីកន្លែងនេះហើយសម្ដៅទៅទិសឦសានទៀតចុះបើទៅជួបសត្វអីសូមសត្វនោះឲ្យជួយថែរក្សាទើបនាងរស់រានមានជីវិតតទៅទៀតប៉ុន្តែនាងមិនស្លាប់ទេគ្រាន់តែកំសត់បន្តិចអញ្ចឹងនាងនោះក៏ចេញពីរូងដើមជ្រៃហើយរត់ទៅក៏ទៅជួបនឹងគោមួយវងទៀតសត្វថ្មាតបើកែវក៏ឃើញនាងនោះផ្លែតភ្លាមនោះស្ដេចថ្មាតក៏នាំកូនចៅសម្រុកបោះពួយទៅតាមនាងទៀតពេលថ្មាតទៅជិតដល់នាងក៏ស្រែកថាបងគោព្រៃជួយខ្ញុំផងគោព្រៃថាជួយយ៉ាងម៉េចទៅនាងប្រាប់ថាបងហាមាត់ទៅឲ្យខ្ញុំចូលផងគោព្រៃក៏ហាមាត់ឲ្យនាងចូលទៅក្នុងពោះខ្លួនទៅពេលតបថ្មាតមកដល់ភ្លាមក៏ឆ្លោះប្រកែកជាមួយគោទៀតគោក៏នាំគ្នាទល់ក្តិតនឹងក្តិតក្បាលចេញដោយខ្លួនប្រយុទ្ធគ្នាជាមួយស្ដេចថ្មាតក្នុងព្រៃដោយសារមិនបានសម្រេចស្ដេចថ្មាតក៏ថយខ្លួនទៅទៀតគោក៏ខ្ជាក់នាងចេញមកវិញហើយប្រាប់នាងថានាងនៅទីនេះទៀតពុំបានសុខទេឥឡូវត្រូវចេញពីទីនេះទៅខាងមុខទៀតទៅបើមានជួបវងសត្វអីផ្សេងទៀតសូមគេឲ្យជួយយកអាសាដោយវងគោពួកខ្ញុំអញ្ចឹងទៅដូច្នេះនាងបានចេញពីមាត់គោហើយរត់ទៅមុខទៀតក៏ទៅជួបនឹងវងសត្វក្របីមួយវងទៀតសត្វថ្មាតឃើញនាងក៏បោះពួយមកទៀតពេលថ្មាតបោះពួយមកជិតដល់នាងឃើញក៏ស្រែកហៅក្របីថាបងក្របីព្រៃជួយខ្ញុំផងក្របីព្រៃក៏ហាមាត់ឲ្យនាងចូលជ្រកសត្វថ្មាតក៏ប្រយុទ្ធជាមួយក្របីព្រៃរហូតដល់បែកអាចបែកនោមតែនៅមិនបានសម្រេចក៏ហោះត្រឡប់ទៅវិញពេលនាងចេញពីមាត់ក្របីព្រៃក៏ទៅជួបនឹងដំរីមួយវងទៀតហើយក៏ធ្វើរបៀបនេះដូចមុនទៀតម្ដងនេះថ្មាតមកមួយទ័ពធំហើយគ្នាដំរីក៏មានមួយទ័ពធំដែរទ័ពដំរីនិងទ័ពថ្មាតប្រយុទ្ធគ្នាយូរទៅក៏មានរបួសរៀងខ្លួនសត្វថ្មាតក៏មានរបួសដំរីក៏មានរបួសដែរតែទ័ពថ្មាតមានរបួសនិងស្លាប់ច្រើនជាងទ័ពដំរីស្ដេចថ្មាតខឹងនឹងដំរីខ្លាំងណាស់ក៏ហោះត្រឡប់ទៅកន្លែងវិញហើយសំកាំងនៅលើមេឃធ្វើដូចជាពពកបាំងព្រះអាទិត្យអញ្ចឹងដំរីក៏ខ្ជាក់នាងជាកូនសេដ្ឋីមកវិញហើយផ្ដាំនាងថាឥឡូវនេះនាងទៅមុខបន្តិចទៀតនឹងជួបអាស្រមឥសីព្រះមនីអគិនេតហើយលោកនឹងជួយយកអាសានាងឮហើយក៏ប្រញាប់ចេញដំណើរទៅមុខទៀតក៏ទៅជួបនឹងអ្នកបម្រើរបស់ព្រះមនីឥសីឈ្មោះអាគាំងកំពុងតែដើរកាច់ផ្កាឈើដើម្បីយកទៅឲ្យព្រះមនីឥសីលោកដើរសង្គ្រោះភាវនាធរអាគាំងរវល់តែបេះផ្លែឈើព្រៃនាងក៏រត់ទៅជាប់នឹងព្រំសីមាព្រះមនីឥសីហើយក៏មានការប្រយុទ្ធគ្នាជាមួយវងស្ដេចថ្មាតប៉ុន្តែព្រះមនីឥសីអគិនេតគ្រាន់តែក្រឡេកភ្លាមក៏ឆេះវងថ្មាតស្លាប់អស់ទៅហើយព្រះមនីឥសីនាំនាងទៅក្នុងអាស្រមរបស់លោកដើម្បីជួយសង្គ្រោះជប់ប្រោះនាងឲ្យរស់ឡើងវិញដូច្នេះលោកក៏យកនាងទៅដាក់បន្លំជារូបចម្លាក់ជាមួយនឹងរូបព្រះបដិមាករគឺល្អដូចគ្នាទាំងអស់
គ្មាននរណាអាចដឹងបានទេនៅក្នុងអាស្រមទិសខាងលិចនៃកុដិរបស់លោកតាហើយហាមអាគាំងនិងសត្វចិញ្ចឹមទាំងអស់ដូចជាកុកក្រសាក្អែកស្មោងត្រដក់ដាច់ខាតមិនឲ្យទៅទិសខាងលិចនោះទេនិយាយពីកូនស្ដេចមួយអង្គបានលាព្រះបិតាដើម្បីស្វែងរៀនសិលវិជ្ជាការមុនអាគមគាថានៅតាមព្រៃព្រឹក្សាធំលាព្រះបិតាព្រះមេដាចេញមកដល់ក្នុងព្រៃហើយក៏ដើរទៅជួបនឹងអាស្រមព្រះមនីឥសីព្រះមនីឥសីក្រឡេកទៅឃើញក៏ឆេះរលាយរូបកូនស្ដេចអស់លោកតាក៏ជប់ឲ្យរស់រៀនមានជីវិតឡើងវិញហើយលោកក៏ឲ្យរៀនមុនអាគមវិជ្ជាការចេះសពគ្រប់បែបយ៉ាងរាជកុមារក៏នឹកចង់ទៅលេងកំសាន្តព្រៃក៏បបួលអាគាំងដើរលេងជាមួយហើយចេះតែលួងលោមអាគាំងសួរថាបងគាំងមិនបានជាលោកតាមិនឲ្យយើងទៅលេងសាលាទិសខាងលិចអញ្ចឹងមានរឿងហេតុអីហ៎អាគាំងតបថាខ្ញុំមិនហ៊ានប្រាប់ទេបើកាលណាទៅជួបលោកតានឹងរំលាយខ្ញុំឲ្យបាត់រូបឆោមខ្ញុំជាអាគាំងហើយខ្ញុំមិនហ៊ានប្រាប់ទេចំណែកឯកុកក្រសាត្រដក់សពគ្រប់ទាំងអស់និងស្វាមួយទៀតបានកូនស្ដេចលួងលោមឲ្យផ្លែឈើចំណីស៊ីក៏មានចិត្តទន់កូនស្ដេចសួរថាមាននរណាហ៊ានប្រាប់ទេថារបស់អ្វីដែលនៅសាលាខាងលិចហ្នឹងបានជាលោកតាហាមិនឲ្យទៅសត្វទាំងអស់គ្មាននរណាហ៊ានប្រាប់ទេមានតែត្រដក់មួយទេដែលហ៊ានប្រាប់សត្វត្រដក់ថាឲ្យតែលោកម្ចាស់ឲ្យចំណីទាំងឡាយដល់ខ្ញុំស៊ីបានឆ្អែតរាល់ថ្ងៃខ្ញុំនឹងប្រាប់ការពិតចំពោះលោកម្ចាស់រាជកុមារសន្យាថាឲ្យតែឯងប្រាប់មកយើងនឹងឲ្យចំណីជាទីពេញចិត្តដល់ឯងត្រដក់ក៏លួចខ្សឹបប្រាប់ថានៅសាលាទិសខាងលិចនេះមានបុត្រីល្អណាស់លោកម្ចាស់បើកាលណាព្រះអង្គយើងទៅមិនដឹងពីរបៀបក៏មិនអាចមើលស្គាល់នាងថាជាមនុស្សដែរបើធ្វើតាមខ្ញុំអានឹងអាចដឹងរាជកុមារសួរថាធ្វើយ៉ាងម៉េចត្រដក់ក៏ប្រាប់ទៀតថាព្រះអង្គពេលស្ងាត់យើងទៅហើយយកដៃទៅចង្អុលចិត្តភ្នែកបើជាមនុស្សមែនចង្អុលចិត្តភ្នែកនឹងព្រិចហើយបើថ្មវាមិនចេះព្រិចទេព្រោះរូបទាំងពីរនេះដូចគ្នាណាស់កូនស្ដេចក៏ចាំរាល់ពាក្យផ្ដាំផ្ញើរបស់ត្រដក់ហើយក៏លបចូលទៅសាលាទិសខាងលិចមែនពេលចូលទៅរាជកុមារក៏ចង្អុលតាមពាក្យត្រដក់ទើបដឹងថានេះជាមនុស្សពិតប្រាកដមែនហើយល្អស្អាតទៀតក៏ចាត់ចិត្តស្នេហាក្បត់បណ្ដាំឥសីដល់ពេលរឿងនេះបែកការដឹងដល់លោកតាគាត់ក៏ចាប់អាគាំងនិងហៅសត្វទាំងអស់មកសួរពេលសួរទៅមួយថាមិនដឹងពីរថាមិនដឹងក្នុងចំណោមសត្វទាំងនោះមានតែសត្វត្រដក់ទេដែលមានមាឌធំជាងគេហើយមើលទៅព្រះមនីឥសីសង្ស័យក៏ចាប់សួរសត្វត្រដក់ថាបាទមែនខ្ញុំលោកតាដោយសារខ្ញុំឃ្លានចំណីអាហារពេកឥសីបញ្ជាក់ថាបើអញ្ចឹងឯមកនេះចូលមកឲ្យចិត្តកាលណាកាន់តែល្អលោកតាឥសីចាប់បោចសក់ត្រដក់អស់ពីក្បាលកុំឲ្យដុះតពូជពងតទៅមុខទៀតឥសីធ្វើទារុណកម្មសត្វត្រដក់នេះរួចកូនសេដ្ឋីនិងកូនស្ដេចព្រះមនីឥសីហៅមកផ្សំគុំគ្នាទៅព្រោះជាគូព្រេងពីអតីតជាតិកូនស្ដេចក៏បានថ្វាយបង្គំលាព្រះមនីឥសីត្រឡប់ទៅព្រះនគរខ្លួនវិញអញ្ចឹងហើយបានជាសត្វត្រដក់មិនដុះសក់លើក្បាលរហូតដល់សព្វថ្ងៃរឿងធីតាប្រាសាទភូមិពូនព្រះមហាក្សត្រខ្មែរបានសាងរាជធានីមួយនៅកណ្ដាលព្រៃសម្រាប់រាជវង្សលក្ខបំពួនអាត្មានៅពេលដែលមានអាសន្នកើតឡើងឬកើតសឹកសង្គ្រាមរាជធានីនោះហៅថាប្រាសាទភូមិពូនគឺជាជ័យភូមិអាចរក្សាសេចក្តីសុខហើយស្ថិតនៅឆ្ងាយពីទីក្រុងសំខាន់ឯទៀតផងរាជធានីនោះមិនទាន់មានស្រះទឹកទេចំណែកផ្លូវថ្នល់ក៏មិនទាន់មានដែរគេគ្រាន់តែធ្វើផ្លូវលំជំរះស្មៅបន្តិចបន្តួចល្មមដើរបានដើម្បីបិទបាំងតួប្រាសាទនិងរាជធានីឲ្យផុតពីភ្នែកសត្រូវប៉ុណ្ណោះតមកអាណាចក្រខបុរាណកើតចលាចលក្នុងប្រទេសព្រោះមានខ្មាំងសត្រូវលុកលុយរហូតដល់ទីក្រុងដើម្បីរក្សាសេចក្តីសុខដល់រាជវង្សានុវង្សព្រះមហាក្សត្របានបញ្ជូនព្រះរាជធីតាព្រះនាមនាងសិរីច័ន្ទ
ប៉ុន្តែមនុស្សទូទៅបានហៅព្រះនាងថានាងដោះធំព្រមទាំងមានសេនាភិលៀងចំនួន101នាក់ដែលមាននាយសេនាឈ្មោះប៊ុនច័ន្ទជាអ្នកដែលមានចិត្តស្មោះត្រង់បំផុតចំពោះព្រះរាជវង្សានុវង្សតាមព្រះនាងដែរកាលនោះមានស្ដេចមួយព្រះអង្គបានសោយរាជ្យនៅនគរមួយឆ្ងាយដាច់ស្រយាលពីរាជធានីភូមិពូនបានចាត់ព្រានព្រៃចំនួន7នាក់ព្រមទាំងដំរីមួយចំនួនដើម្បីដេញចាប់សត្វព្រៃដែលកម្រមានហើយល្អផងយកទៅចិញ្ចឹមក្នុងព្រះរាជវាំងព្រានព្រៃទាំង7នាក់នោះបានធ្វើដំណើររហូតដល់ត្រពាំងព្រានដែលស្ថិតនៅទិសខាងត្បូងភូមិតាព្រាមស្រាប់តែព្រាន3នាក់ជួបប្រទះកន្លងដានជើងមនុស្សដែលធ្វើដំណើររៀងរាល់ថ្ងៃកណ្ដាលព្រៃជ្រៅដោយការសង្ស័យព្រានព្រៃក៏ធ្វើដំណើរតាមដានជើងនោះហើយបានជួបប្រាសាទមួយនៅកណ្ដាលព្រៃដោយមានពលសេនាយាមការពារជុំវិញផងព្រានព្រៃបានលាក់ធ្នូស្នានិងឧបករណ៍បាញ់សត្វទុកមួយកន្លែងហើយចូលទៅធ្វើទំនាក់ទំនងជាមួយអ្នកយាមរួចក៏នាំគ្នាចាំឃ្លាំមើលលុះត្រាតែបានឃើញព្រះនាងសិរិច័ន្ទច្បាស់ក្រោយពីបានឃើញរូបសម្រស់របស់នាងសិរិច័ន្ទឬនាងដោះធំហើយព្រានទាំង7នាក់ក៏ត្រឡប់ទៅនគរវិញដើម្បីក្រាបបង្គំទូលព្រះរាជាកាលបើព្រះអង្គបានជ្រាបហើយក៏បញ្ជាឲ្យរៀបចំកម្លាំងទ័ពធ្វើដំណើរទៅទទួលព្រះនាងមកធ្វើជាអគ្គមហេសីចំណែកព្រះនាងសិរិច័ន្ទពេលដែលចុះទៅស្រង់ទឹកនៅក្នុងស្រះពុំបានដឹងថាមានពួកព្រានព្រៃលបមើលព្រះនាងឡើយយប់នោះព្រះនាងមានការរសាប់រសល់ខុសធម្មតាលុះផ្ទុំលក់ទៅបានយល់សប្តិឃើញថាប្រសិនបើព្រះនាងប៉ងប្រាថ្នាចង់ឲ្យព្រះនាងនិងពួកពលសេនាភិលៀងទាំងអស់មានសេចក្តីសុខនោះលុះត្រាតែព្រះនាងធ្វើកន្ទោងផ្សងរកគូព្រេងព្រឹកឡើងព្រះនាងបានចាត់ឲ្យពួកភិលៀងរៀបចំធ្វើកន្ទោងនោះមុននឹងបណ្ដែតកន្ទោងព្រះនាងតាំងអធិដ្ឋានថាសូមឲ្យនាងខ្ញុំបានជួបនឹងបុរសណាដែលមានឫទ្ធានុភាពដើម្បីមកគ្រប់គ្រងថែរក្សាការពារនាងខ្ញុំអធិដ្ឋានរួចហើយព្រះនាងក៏បណ្ដែតកន្ទោងទៅតាមទឹករំពេចនោះកន្ទោងក៏អណ្ដែតវិលលឿនទៅមុខបាត់ពីក្រសែភ្នែកព្រះនាងភ្លាមព្រះនាងសិរិច័ន្ទឬនាងដោះធំមាននាមមួយទៀតថានាងសក់ក្រអូបឬភូមិហមគ្រានោះមាននគរមួយដែលមានស្ដេចសោយរាជ្យព្រះនាមហនុមានព្រះរាជាណាចក្រនេះមានឫទ្ធានុភាពល្បីល្បាញគ្រប់ទិសទីគ្មានសត្រូវណាហ៊ានឈ្លានពានឡើយព្រះអង្គមានរាជបុត្រាមួយព្រះអង្គមានរូបរាងខ្ពស់សម្បុរខ្មៅស្រអែមបបោមាត់ក្រាស់សក់ក្រញាញ់តែមានគុណធម៌ខ្ពស់និងស្រឡាញ់ការពិតជាងជីវិតខ្លួនទៅទៀតថ្ងៃមួយរាជបុត្រស្ដេចហនុមានបានចុះទៅមុជទឹកស្រះក្នុងឧទ្យានព្រះបរមរាជវាំងជាមួយសេនាមាត្យពេលនោះព្រះអង្គបានឃើញកន្ទោងអណ្ដែតក្នុងស្រះក៏ចុះទៅចាប់មកមើលហើយឃើញរូបព្រះនាងសិរិច័ន្ទភ្លាមនោះព្រះអង្គបានធ្លាក់ទៅក្នុងអន្លង់ស្នេហារហូតធ្វើឲ្យវង្វេងស្មារតីព្រះអង្គក៏ប្រញាប់វិលត្រឡប់ទៅព្រះរាជដំណាក់វិញដោយពុំបានមុជទឹកឡើយរឿងនេះបានជ្រាបដល់ព្រះបិតាទើបព្រះអង្គបញ្ជាឲ្យពួកពលសេនាធ្វើពិធីបួងសួងរកម្ចាស់កន្ទោងលុះធ្វើពិធីបួងសួងរួចហើយព្រះរាជបុត្រនិងពលសេនាប្រែប្រានក្រឡាខ្លួនដោយឫទ្ធិអំណាចវេទមន្តបំបាំងខ្លួនហោះហើរឯដល់អាកាសមានសំឡេងលាន់ឮក៏ក្រើកមេឃប៉ុន្តែគ្មានមនុស្សណាម្នាក់មើលរូបឃើញឡើយហើយក៏ចុះចំពីខាងលិចប្រាសាទព្រះនាងសិរិច័ន្ទចំណែកព្រះនាងសិរិច័ន្ទមានការផិតភ័យខ្លាំងណាស់នៅក្នុងពេលដែលឮសំឡេងកងរំពងនោះប៉ុន្តែព្រះនាងមើលពុំឃើញអ្វីសោះក៏រត់ចូលទៅក្នុងប្រាសាទបិទទ្វារយ៉ាងមាំព្រះរាជបុត្រស្ដេចហនុមានក្រោយពីបានឃើញព្រះនាងសិរិច័ន្ទហើយក៏បាននាំគ្នាហោះត្រឡប់ទៅនគរវិញរួចក្រាបបង្គំទូលព្រះមេដាបិតាឲ្យទ្រង់ជ្រាបគ្រប់បែបយ៉ាងហើយទ្រង់ក៏មានព្រះតម្រិះទៅស្ដីដណ្ដឹងព្រះនាងសិរិច័ន្ទតាមប្រពៃណីការធ្វើដំណើរទៅរកព្រះនាងសិរិច័ន្ទលើកនេះរាជបុត្រស្ដេចហនុមានបានធ្វើដំណើរដោយវិធីជ្រែកដី
ដូចឆ្នោះហើយបានជាពេលធ្វើដំណើរផែនដីឡើងញ័ររញ្ជួយសំឡេងឮរំពងប្រៀបដូចជាការធ្វើដំណើររបស់កងទ័ពរាប់ម៉ឺននាក់តែគ្មានអ្នកណាម្នាក់មើលរូបឃើញសោះព្រះរាជធីតាប្រាសាទភ្នំពូនព្រមទាំងពលសេនាបាននាំគ្នាទៅពួននៅក្នុងប្រាសាទបិទទ្វារមុខដាក់កន្លឹះយ៉ាងមាំចំណែកឯនៅខាងក្នុងប្រាសាទព្រះនាងបានឲ្យទាហានចំណិតភិលៀងពលសេនាចូលទៅជាមួយចំនួន101នាក់ប៉ុន្តែឲ្យបង្ហាញខ្លួនតែ2-3នាក់ប៉ុណ្ណោះក្រៅពីនោះឲ្យទៅពួនលាក់ខ្លួនទាំងអស់លុះបិទទ្វារប្រាសាទរួចហើយការចេញចូលក្រៅប្រាសាទត្រូវតែចេញចូលតាមទ្វារសម្ងាត់ក្រោមដីស្ថិតនៅទិសពាយ័ព្យព្រះរាជបុត្រស្ដេចហនុមានបានមកបង្ហាញខ្លួននៅមុខប្រាសាទជាមួយអង្គរៈឆ្វេងស្ដាំក្រៅពីនោះហាមមិនឲ្យបង្ហាញខ្លួនព្រះអង្គបានអង្វរឲ្យព្រះនាងបើកទ្វារប្រាសាទតែព្រះនាងមិនព្រមទីបំផុតព្រះរាជបុត្រស្ដេចហនុមានសុំឲ្យព្រះនាងបង្ហើបទ្វារតែបន្តិចដើម្បីព្រះអង្គបានហុចកន្ទោងដែលព្រះនាងផ្សងរកអ្នកគ្រប់គ្រងឬគូព្រេងទៅព្រះនាងវិញតាមពិតកម្លាំងរឹតរបស់ព្រះរាជកុមារអាចវាយបំបែកទ្វារប្រាសាទចូលទៅជួបនឹងព្រះនាងបានតែព្រះអង្គមិនប្រព្រឹត្តដូច្នោះទេគឺដោយព្រះអង្គមានគុណធម៌នៅក្នុងខ្លួនក្រោយមកព្រះនាងក៏បង្ហើបទ្វារល្មមតែទទួលកន្ទោងបានលុះទទួលហើយព្រះនាងឃើញរូបគំនូរប្រអប់ដាក់គ្រឿងក្រអូបព្រមទាំងសក់7សរសៃនិងកម្រងពាក្យនិយាយរៀបរាប់សងរកគូព្រេងដែលព្រះនាងបានធ្វើនោះទើបព្រមបើកទ្វារចេញទៅក្រាបបង្គំព្រះរាជបុត្រស្ដេចហនុមានហើយព្រះនាងក៏បានយំសោកសង្រេងចំណែកព្រះរាជបុត្រស្ដេចហនុមានពេលឃើញព្រះនាងយំសោកដូច្នោះទ្រង់ជ្រាបក្នុងព្រះទ័យក៏ពោលលួងលោមព្រះនាងថាអោព្រះរាជធីតាសូមកុំខ្លាចយើងឲ្យសោះទោះបីយើងមានមុខមាត់ខុសពីមនុស្សទូទៅឬមិនដូចរូបព្រះនាងក៏ដោយក៏យើងនៅតែរក្សាពាក្យពិតមានសេចក្តីស្មោះត្រង់និងមានចិត្តអាណិតអាសូរជានិច្ចបើព្រះនាងមិនប្រាថ្នារួមជីវិតធ្វើជាព្រះរាជាយាយយើងទេនោះយើងក៏មិនបង្ខំព្រះនាងដែរបើព្រះនាងត្រូវការអ្វីហើយប្រាថ្នាចង់បានវត្ថុអ្វីយើងនឹងធ្វើឲ្យសម្រេចទាំងអស់កាលបើបានឮដូច្នោះព្រះនាងសិរិច័ន្ទឬនាងដោះធំក៏បាត់ខ្លាចបន្តិចម្ដងហើយព្រះនាងក៏សួរទៅព្រះអង្គវិញតើព្រះអង្គមកទីនេះមានគ្នាប៉ុន្មាននាក់ព្រោះឮសំឡេងគឹកកងរំពងខ្លាំងណាស់តែមិនឃើញរូបសោះឃើញតែព្រះអង្គនិងទាហានចំណិតឆ្វេងស្ដាំប៉ុណ្ណោះឮដូច្នោះព្រះរាជបុត្រស្ដេចហនុមានក៏បង្ហាញខ្លួនពលសេនាឲ្យព្រះនាងឃើញទាំងអស់101នាក់ដែលកំពុងស្ថិតនៅខាងមុខប្រាសាទនោះដោយឃើញមហិទ្ធិឫទ្ធិរបស់ព្រះរាជបុត្រស្ដេចហនុមានដូច្នោះហើយព្រះនាងសិរិច័ន្ទក៏សម្រេចព្រះទ័យព្រមទទួលព្រះអង្គជាគូគ្រងតទៅអនាគតរឿងប្រាសាទវត្តនគរមានអ្នកចំការពីរអ្នកប្តីប្រពន្ធរស់នៅក្នុងភូមិទួលស្បូវក្នុងក្រុងកំពង់ចាមសប្តាហ៍ថ្ងៃនាំគ្នាទៅភ្ជួរដីចំការដោយយកទាំងកូនង៉ែតដែលទើបតែកើតបានជាង3ខែទៅជាមួយផងឪពុកម្ដាយបានដាក់កូនឲ្យដេកក្រោមដើមភ្នៅហើយទៅប្រកបការងារយ៉ាងខិតខំពេលនោះមានសត្វបក្សីហើរមកស៊ីផ្លែភ្នៅចោះចឹកស្រែកខ្ញៀវខ្ញាជួអាចដាក់លើកូនតូចនោះប្រឡាក់អស់ឯផ្លែភ្នៅបានធ្លាក់ចំក្បាលកូនតូចនោះបណ្ដាលឲ្យដាច់សាច់មួយដុំហូរឈាមសស្រាក់ម្ដាយឪពុកឃើញដូច្នោះក៏យកកូនចុះទៅកំពង់ដើម្បីងូតទឹកលាងខ្លួនឲ្យនៅត្រង់កំពង់ហៅថាជ្រោយថ្មដោយម្ដាយពុំសូវប្រយ័ត្នក៏របូតកូនពីដៃទៅភ្លាមនោះមានត្រីធំមួយមកលេបត្របាក់យកកូននោះហើយហែលទៅបាត់ឪពុកម្ដាយយំសោកស្ដាយជាខ្លាំងតែពុំដឹងធ្វើដូចម្ដេចក៏វិលត្រឡប់ទៅផ្ទះវិញចំណែកឯត្រីក្រោយពីបានលេបត្របាក់កូនក្មេងនោះហើយក៏ហែលចុះតាមទន្លេធំធ្លាក់ទៅមហាសមុទ្រចិនរហូតដល់ប្រទេសចិនមានអ្នកនេសាទម្នាក់បានបង់សំណាញ់ជាប់ត្រីធំនោះហើយយកទៅវះពោះស្រាប់តែឃើញកូនតូចនៅរស់នៅឡើយនាយនេសាទបានយកកូននោះទៅថ្វាយព្រះចៅក្រុងចិនហើយព្រះអង្គក៏ថ្នាក់ថ្នមទុកដូចជាបុត្ររបស់ព្រះអង្គផ្ទាល់
លុះដល់កូននោះធំព្រះអង្គបានឲ្យរៀនសូត្ររហូតចេះដឹងយ៉ាងជ្រៅជ្រះដល់រៀនចប់ហើយកុមារបានសុំអនុញ្ញាតពីព្រះចៅក្រុងចិនធ្វើដំណើរទៅលេងស្រុកដើម្បីស៊ើបសួររកឪពុកម្ដាយព្រះចៅក្រុងចិនទ្រង់ព្រះសណ្ដោសប្រោសប្រណីឲ្យរៀបចំសំពៅមួយមានអ្នកបម្រើ500នាក់ដង្ហែកុមារនោះទៅដល់ស្រុកខ្មែរសំពៅបានចូលចតនៅកំពង់ចាមកុមារក៏ចុះទៅដល់ភូមិអ្នកស្រុកនោះហើយបញ្ជាឲ្យសំពៅត្រឡប់ទៅស្រុកចិនវិញនាយកំឡោះក៏សន្មតឈ្មោះខ្លួនឯងថាចៅព្រំហើយបានទៅសំណាក់នៅនឹងផ្ទះស្ត្រីមេម៉ាយម្នាក់ដោយនៅជាមួយគ្នាយូរទៅស្ត្រីមេម៉ាយនិងចៅនោះមានចិត្តស្រឡាញ់គ្នាក៏ទទួលយកគ្នាជាប្តីប្រពន្ធទៅថ្ងៃមួយបុរសដេកកើយលើផ្លូវប្រពន្ធហើយប្រពន្ធវែកសក់ប្តីលេងតាមចិត្តលំហែស្រាប់តែឃើញក្បាលប្តីមានស្នាមមួយដុំឥតមានដោះសក់ក៏សួរប្តីពីដើមហេតុប្តីបាននិយាយប្រាប់ថាខ្លួនជាមនុស្សអភ័ព្វសឹងរកនរណាមកប្រដូចគ្មានបុរសព្រំរាយរាប់អំពីដើមហេតុសពគ្រប់ឲ្យប្រពន្ធស្ដាប់គឺរឿងដែលអ្នកនេសាទចិនជាឪពុកម្ដាយចិញ្ចឹមធ្លាប់និទានប្រាប់តាំងពីខ្លួននៅតូចម្ល៉េះកាលបើបានស្ដាប់សេចក្តីនិទាននេះសពគ្រប់ហើយនាងភរិយាក៏អង្គុយជ្រប់មុខលែងចេញស្ដីរួចស្រក់ទឹកភ្នែកបណ្ដើរផងបុរសស្វាមីឃើញដូច្នោះឆ្ងល់ណាស់ខំអង្វរសួរប្រពន្ធថាតើរឿងអ្វីបានជាយំភរិយាក៏ឆ្លើយទាំងខ្សឹកខ្សួលប្រាប់ប្តីវិញអំពីរឿងដើមដែលខ្លួនបានយកកូនទៅងូតទឹកហើយក៏បានរបូតដៃត្រូវត្រីលេបទៅបាត់ក្រោយមកស្វាមីក៏មានជំងឺស្លាប់ទៅទៀតបុរសជាប្តីបានស្ដាប់រឿងនេះចប់ក៏សន្និដ្ឋានយល់ថាគឺខ្លួនឯងនេះហើយដែលត្រូវជាកូនប៉ុន្តែឥឡូវដោយមិនបានដឹងជាមុនសោះទៅជាខកខ្លួនស្រឡាញ់គ្នាជាប្តីប្រពន្ធដូច្នេះទៅហើយក៏សំពះសុំខមាទោសម្ដាយហើយឲ្យម្ដាយបញ្ជាដាក់ទណ្ឌកម្មឲ្យខ្លួនដើម្បីធ្វើយ៉ាងណាឲ្យបានរំដោះទុក្ខទោសពាវេរានេះគ្រានោះម្ដាយក៏បញ្ជាឲ្យសង់ចេតិយសម្រាប់តម្កល់សពគាត់កាលណាគាត់ស្លាប់ទៅហើយដល់គ្រាកូនស្លាប់ទៀតឲ្យធ្វើរូបជាតំណាងឲ្យកូនអង្គុយសំពះប្រណម្យទៅធានម្ដាយឲ្យគ្រប់កំណត់កាលព្រះពុទ្ធសាសនា5000ព្រះវស្សាបុរសព្រំដោយសារមានចំណេះមុតមមក៏ឡើងជាគ្រូអាចារ្យនៅក្នុងភូមិស្រុកនោះម្ល៉េះហើយមានសិស្សជាច្រើនជួយចាត់ចែងធ្វើតាមបណ្ដាំម្ដាយរហូតបានសម្រេចគឺចេតិយមួយតម្កល់ធានម្ដាយនិងរូបតាព្រំសំពះធាតុនោះរឿងមនុស្សនិងសត្វគោមានព្រឹកថ្ងៃមួយនោះមានខ្លាសាហាវមួយចាប់ផ្ដើមចេញដើររកចំណីឲ្យកូនលុះដើរទៅខ្លាក៏ជួបនឹងកូនគោមួយក្បាលដែលទើបតែកំពុងរៀនដើរឃើញដូច្នោះខ្លាក៏ចូលទៅរកកូនគោនោះបំរុងចាប់ស៊ីតែត្រូវមេគោចូលមកទាន់ហើយនិយាយខាត់ថាឈប់សិតបងខ្លាបើបងខ្លាឯងចង់បានកូនខ្ញុំយកទៅឲ្យកូនបងខ្លាឯងហូបសូមបងខ្លាយកខ្ញុំទៅចុះព្រោះខ្ញុំនេះធំជាងប៉ុន្តែសូមចាំបន្តិចខ្ញុំទៅឲ្យកូនខ្ញុំបៅមួយចំអែតសិនមេខ្លាក៏ត្រឡប់ទៅប្រាប់កូនខ្លួនវិញថាថ្ងៃនេះពួកយើងបានចំណីហូបហើយបានចំណីមកពីណាហូបទៅម៉ែមានមេគោមួយកំពុងតែបំបើកូនឯងប្រកាសជាបានចំណីហូបហើយមិនចាំបាច់បើដោះម៉ែទេព្រោះម៉ែផ្ដាច់ដោះកូនពីថ្ងៃនេះទៅហើយមួយស្របក់ក្រោយមកមេខ្លាក៏ដើរត្រឡប់ទៅរកមេគោវិញពេលវាឃើញមេគោហើយវាក៏ដើរសំដៅទៅរកមេគោនោះទន្ទឹមពេលនោះព្រះអង្គក៏និមិត្តធ្វើជាសត្វប្រាសមួយឈរនៅជិតនោះពេលខ្លាក្រឡេកឃើញសត្វប្រាសវាក៏ពិចារណាថាគេក៏ស្រឡាញ់កូនគេអញក៏ស្រឡាញ់កូនអញគិតហើយខ្លាក៏លែងចាប់គោហើយងាកទៅដេញចាប់សត្វប្រាសវិញខ្លាខំដេញចាប់សត្វប្រាសតែចាប់មិនបានសោះទីបំផុតដោយអំណាចនៃកម្មវាក៏រត់ទៅធ្លាក់ក្នុងអន្លង់មួយចេញមិនរួចសោះ
គប់ជួនមានមនុស្សដើរមកឃើញខ្លានៅក្នុងអន្លង់ក៏ស្រែកប្រកុកប្រកាសហៅគ្នាថាបងប្អូនអើយយកដំបងយកត្បូងចាប់មកវាយខ្លាធ្លាក់ក្នុងអន្លង់ហើយប្រជាជនអ្នកស្រុកអ្នកភូមិក៏នាំគ្នាវាយសំពងខ្លាយ៉ាងចាស់ដៃរហូតដល់ខ្លាសន្លប់ខ្លាដឹងខ្លួនមកហើយក៏តាំងសតិពិចារណាឡើងវិញខំប្រឹងឡើងពីអន្លង់តែនៅតែឡើងមិនរួចដដែលលុះពេលចេញមិនរួចដូចនេះខ្លាក៏នឹកឃើញដល់បល័យអច្ឆរិយៈទើបវាអាចលូតចេញពីអន្លង់នោះរួចហើយក៏ខំប្រឹងដើរទៅមុខទៀតដើរទៅខ្លាក៏ទៅជួបនឹងព្រះអង្គដែលកំពុងនិមន្តដើរគ្រាន់តែក្រឡេកឃើញព្រះអង្គភ្លាមខ្លាក៏ខំប្រឹងដើរទៅត្រេតត្រោតសម្ដៅទៅរកព្រះអង្គពេលទៅដល់វាលុតជង្គង់ថ្វាយបង្គំព្រះអង្គក៏មានព្រះដីកាថាណែមនាលខ្លាពីពេលនេះទៅឯងនឹងមានពៀរហូតគឺដោះខ្លាឯងនឹងដាច់ម្ដងមួយដោយសារតែកូនខ្លួនឯងខំពេលឯងមានកូនមួយមកចំណែកឯសត្វគោវិញចូលឲ្យកើតមកចេះដើរឯមនុស្សវិញចូលឲ្យកើតមកខ្វិនអត់ចេះដើរដោយគោកាលពីមុនវិញម្ដងដោយសារតែព្រះអង្គដាក់ទំនាយដូច្នេះហើយទើបរហូតតមកទល់សប្តាហ៍ថ្ងៃនេះពេលមនុស្សកើតមកតែងតែមិនចេះដើរភ្លាមទេហើយត្រូវម្ដាយចិញ្ចឹមបីបាច់ថែរក្សាសិនចំណែកឯគោវិញគ្រាន់តែកើតមកភ្លាមក៏អាចដើរបានតែម្ដងរីឯខ្លាវិញគេរមែងមានជំនឿថាខ្លាមួយអាចមានកូនម្ដងតែមួយទេហើយក៏មិនអាចមានកូនភ្លោះពីរដែរឯដោះរបស់ខ្លាវិញវានឹងដាច់ម្ដងមួយដោយសារកូនខាំនៅពេលវាមានកូនមួយមករហូតដល់លែងមានដោះឲ្យកូនបែវទឹកដោះខ្លាមានរសជាតិផ្អែមជាងទឹកដោះគោហើយទឹកដោះខ្លានេះបើសិនជាមនុស្សយកមកហូបវិញធ្វើឲ្យចិត្តគេហ៊ានណាស់រីឯពុកមាត់វិញមានជាតិពុលបើដាក់លាយជាមួយស្រាវានឹងមានពណ៌ខៀវឬពណ៌ទឹកប៊ិចដូចសម្លត្នោតដូចផ្កាត្នោតឬដូចផ្កាត្រកៀតបើយើងហ៊ានហូបវាលាយជាមួយនឹងស្រាឬទឹកពោះវៀនយើងនឹងធ្លាយដាច់ខ្ទេចខ្ទីហើយពុលរហូតដល់លៀនភ្នែកចំណែករោមខ្លាវិញវាមិនមានគ្រោះថ្នាក់អ្វីឡើយទំនៀមបណ្ដែតប្រទីបរឿងព្រេងតាក់ទងនឹងពិធីបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកជាទំនៀមរៀងមកអ្នកស្រុកនៅក្នុងប្រទេសកម្ពុជាទាំងមូលតែងធ្វើពិធីបណ្ដែតប្រទីបនៅវេលារាត្រីថ្ងៃបរិបវស្សាគឺនៅថ្ងៃពេញបរមីខែអាសត់រៀងរាល់ឆ្នាំប៉ុន្តែនៅរាជធានីភ្នំពេញព្រះរាជាតែងប្រារព្ធពិធីនេះរួមជាមួយនឹងពិធីអុំទូកសំពះព្រះខែនិងអកអំបុកដែលរាប់បញ្ចូលក្នុងពិធីទ្វារទសមាសមួយសម្រាប់រដ្ឋគឺធ្វើនៅថ្ងៃ14 15កើតនិង100ខែកដឹករាល់ឆ្នាំដូចដែលយើងបានដឹងមកស្រាប់ពិធីបុណ្យប្រពៃណីទាំងឡាយដែលគេប្រារព្ធធ្វើនៅក្នុងស្រុកនីមួយៗសុទ្ធសឹងមានហេតុផលតាក់ទងនឹងរឿងដំណាលចំពោះពិធីបុណ្យបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកនេះក៏មានរឿងដំណាលពីបុរាណកាលមកដែរដូចតទៅកាលពីព្រេងនាយខាងដើមនៃផុតកັບយើងនេះមានសត្វក្អែកសញីឈ្មោលបានកាច់សម្បុកពងនៅនឹងដើមឈើមួយដើមដែលដុះនៅឆ្នេរសមុទ្រហើយបានបញ្ចេញពងតាមធម្មតាជាតិជាសត្វនោះមានចំនួន5ថ្ងៃមួយជាទេសកាលបណ្ដាលឲ្យមានភ្លៀងព្យុះបោកបក់គួចយកសម្បុកបក្សីព្រមទាំងពងឲ្យធ្លាក់ចុះទៅក្នុងទឹកកំពង់ហូរលុះពេលល្ងាចក្អែកញីឈ្មោលហើរត្រឡប់មកពីរកចំណីអាហារវិញស្រាប់តែបាត់សម្បុកព្រមទាំងពងហើយឃើញស្នាមបាក់រប៉ាត់រប៉ាយអាចឲ្យយល់បានថាពិតជាការអន្តរាយបណ្ដាលអំពីខ្យល់ព្យុះប៉ុន្តែក្អែកសញីឈ្មោលនោះនៅមិនទាន់អស់ចិត្តចេះតែសញ្ជប់សញ្ជឹងគិតក្រែងដូច្នេះក្រែងដូច្នោះក៏វិយោគបោកប្រានព្រោះស្ដាយស្រណោះពងទាល់តែស្លាប់ទាំងគូទៅហើយទៅកើតជាព្រះឥន្ទ្រាធិរាជនៅនាត្រៃត្រឹងសួគ៌ទេវលោកនិយាយអំពីពងក្អែកទាំង5ដែលធ្លាក់ទៅក្នុងទឹកហើយត្រូវខ្សែទឹកហូរនាំយកទៅនោះក៏ទៅធ្លាក់នៅក្នុងកណ្ដាប់ដៃនៃសត្វមាន់ស្ដេចនាគអណ្ដើកគោនិងខ្លាដែលបានរើសមួយម្នាក់យកទៅបីបាច់ថែរក្សានៅទីអាស្រ័យរៀងៗខ្លួន
ពងនោះទៅដល់កំណត់ពេលនឹងញាស់ហើយស្រាប់តែកើតកូនចេញមកសុទ្ធតែជាមនុស្សប្រុសទាំង5ឯសត្វជាអាណាព្យាបាលឃើញសេចក្តីអស្ចារ្យពេកក៏ខំថែរក្សាចិញ្ចឹមដោយយកចិត្តទុកដាក់ជាទីបំផុតលុះទារកទាំង5នោះមានវ័យវឌ្ឍនាការធំឡើងក៏មានចិត្តគិតឃើញរឿងខ្លួនថាខ្លួនអញជាមនុស្សសោះចុះហេតុអ្វីបានជាមេដាបិតាសុទ្ធតែជាសត្វដេរឆានយ៉ាងដូចនេះគិតសពគ្រប់ហើយទើបរកមធ្យោបាយរៀងខ្លួនលាបិតាមេដាចិញ្ចឹមទីតីរបស់ខ្លួនដើម្បីដើរស្វែងរករៀនសិលវិជ្ជាសន្សំកុសលសាងពុទ្ធភូមិរៀងខ្លួនសត្វជាអាណាព្យាបាលទាំង5មានបណ្ដាំតែមួយដូចគ្នាថាបើកូនចេញទៅធ្វើការកសាងពុទ្ធភូមិបានសម្រេចនៅថ្ងៃណាវេលាណាយើងសូមផ្ញើឈ្មោះរបស់យើងឲ្យនៅជាប់នឹងឈ្មោះអ្នកផងព្រោះហេតុនោះឯងបានជាក្នុងពុទ្ធកាព្យយើងនេះមានព្រះពុទ្ធ5ព្រះអង្គទ្រង់ព្រះនាមថាកកន្ធោមន់កោនិមនោនាគកសបោអណ្ដើកកោតមោគោនិងសិរីអរិយមេតយោខ្លាដែលបានត្រាស់តាមលំដាប់បងប្អូននិងបារមីហើយយកនាមសត្វទាំង5ដែលជាអ្នកចិញ្ចឹមមកប្រកបភ្ជាប់នឹងព្រះនាមព្រះអង្គតាមបណ្ដាំក្នុងរឿងដំណាលដូចពោលនោះមានុបទាំង5កាលចេញចាកឋានមេដាបិតាចិញ្ចឹមរៀងខ្លួនមកក៏បានមកជួបគ្នាទាំង5នាក់នៅទីកន្លែងមួយលុះសាកសួរគ្នាទៅឃើញថាមានគំនិតព្រមទាំងហេតុផលដូចគ្នាក៏សុំគ្នាធ្វើជាបងប្អូនរួមរស់ជាមួយគ្នារហូតទៅថ្ងៃមួយនៅវេលាដែលមានុបទាំង5កំពុងតែជជែកគ្នារកមេដាបិតាដើមនោះព្រះឥន្ទព្រមទាំងអគ្គមហេសីដែលជាមេដាបិតាដើមក៏និមិត្តខ្លួនជាក្អែកសញីឈ្មោលហើរមកទុំលើមែកឈើចិត្តនោះហើយសារសាប់ប្រាប់មានុបទាំង5ឲ្យបានជឿយ៉ាងប្រកបថាខ្លួននេះឯងហើយជាមេដាបិតាដើមមានុបទាំង5ក៏លុតជង្គង់ថ្វាយបង្គំចំពោះបុព្វបុរសទាំងពីរថ្លែងសេចក្តីស្ដាយចំពោះការមិនបានទៅនៅបម្រើឪពុកម្ដាយនោះព្រោះក្អែកសទាំងគូមិនអនុញ្ញាតឲ្យទៅនៅជាមួយទេគ្រាន់តែផ្ដាំថាបើកូនរាល់គ្នារលឹកអាល័យយើងណាស់ហើយចង់បូជាអ្វីដល់យើងទាំងពីរនាក់ចូលកូនគូខ្វែងជើងក្អែកនៅគ្រប់វត្ថុដែលជាសំណែននោះហើយឧទ្ទិសឲ្យយើងទៅអំពើនេះមុខជានឹងបានផ្សាយផលឲ្យយើងមិនខានឡើយថាតែប៉ុណ្ណោះក៏អន្តរធានបាត់ទៅមានុបទាំង5បានចាំបណ្ដាំហើយក៏នាំគ្នាទៅរករៀនសិលវិជ្ជាបួសជាតបោះចម្រើនប្រត់ក្នុងព្រៃខាងក្រោយមកក៏ធ្វើបុណ្យសន្ធរទានរំលឹកគុណតាមបណ្ដាំនោះជាដរាបព្រមទាំងគូសខ្វែងជើងក្អែកនៅលើវត្ថុជាសំណែនសែនរួចបណ្ដែតតាមខ្សែទឹកហូរទៅដើម្បីបូជាក្អែកសញីឈ្មោលរហូតជាប់មកជាទំនៀមមកដល់សពថ្ងៃនេះប៉ុន្តែតាមមតិអ្នកស្រុកខ្លះសំអាងថាគេធ្វើពិធីបណ្ដែតប្រទីបនេះដើម្បីឧទ្ទិសបូជាដល់ស្នាមព្រះពុទ្ធបាទនិងព្រះចង្កូមកែវដែលប្រតិស្ថាននៅនាពិភពនេះរួមសេចក្តីទៅឃើញថាទោះបីជាអាចារ្យដែលពោលថាការធ្វើពិធីនេះដើម្បីឧទ្ទិសបូជាដល់ស្នាមព្រះពុទ្ធបាទក្តីដល់ព្រះចង្កូមកែវក្តីដល់ក្អែកសញីឈ្មោលក្តីឬថាដល់ព្រះចលាមនីចេតិយក្តីក៏សុទ្ធសឹងតែមានហេតុផលល្អចំពោះពុទ្ធសាសនាដូចគ្នាគឺមានសេចក្តីស្របគ្នាច្រើនមិនមានជាទំនាស់ប៉ុន្មានទេឯគម្ពីររតនសង្គ្រោះក្តីសាស្ត្រាក្អែកសក្តីគម្ពីរពុទ្ធវង្សក្តីពុំមានបង្គាប់ថាឲ្យធ្វើបុណ្យយ៉ាងនេះឬយ៉ាងនោះឡើយប៉ុន្តែអាស្រ័យរឿងរ៉ាវទាំងនេះបុរាណអាចារ្យចេះតែផ្សំថែមធ្វើមករហូតទាល់តែជាប់ជាទំនៀមទម្លាប់ដល់សព្វថ្ងៃរឿងត្រពាំងលាក់នាងគាល់មានកុមារម្នាក់ជាក្មេងកំព្រាគ្មានមាតាបិតារសាត់ព្រាត់អនាថាឥតញាតិសន្តានគ្រប់គ្រងចៅកំព្រានោះបានទៅនៅក្តីពឹងពាក់សំណាក់អាស្រ័យនឹងលោកគ្រូមេវត្តបាយម៉ាក់
លោកគ្រូពិនិត្យឃើញចៅកំសត់នេះជាក្មេងស្លូតត្រង់ក៏មានព្រះតីអាណិតអាសូរករណាទទួលឲ្យកុមារនោះនៅរៀនអក្សរកុមារនោះអាប់ប្រាជ្ញណាស់រៀនជាយូរឆ្នាំមកហើយបានចាំចេះតែអក្សរ11តួកាលលោកគ្រូដាក់ច្បាប់ឲ្យរាប់ណូម៉ូចាំហើយដល់ដាក់ពុទ្ធាឲ្យទន្ទិញទៅទៀតភ្លេចឯណូម៉ូឈឹងទោះបីជាលោកគ្រូបង្ខំយ៉ាងណាក៏ចេះបានតែណូម៉ូដល់អីប៉ុណ្ណោះសំបីលេខនុពន្ធគុណ5អ្វីក៏គ្មានបន្តិចបន្តួចសោះឡើយហើយកុមារនោះចេះតែព្យាយាមទន្ទិញអក្សរថាអីទាំងថ្ងៃទាំងយប់ឥតឈប់ឈរលឺសូរក្តែងហេតុដូច្នេះហើយបានជាអ្នកស្រុកអ្នកភូមិហៅថាចៅចៅគ្រប់គ្នាមានកាលថ្ងៃមួយលោកគ្រូនឹកភ្នែកក្នុងចិត្តថាចៅនេះមកនៅក្តីយូរឆ្នាំហើយគ្មានចំណេះអ្វីបន្តិចសោះតែវាចេះគោរពប្រណិប័តអាត្មាអញមិនឲ្យមានម៉ងកិរិយាមាយាទវាក៏សុចរិតស្លូតត្រង់ល្អណាស់ទើបលោកគ្រូហៅចៅមកឲ្យដំបូន្មានព្រានប្រដៅសពគ្រប់អំពីច្បាប់ចូលទៅនៅអាស្រ័យនឹងមន្ត្រីគប់បុណ្យស័ក្តិហើយលោកមានពុទ្ធដីកាទៅកាន់ចៅថាណែចៅកុមារចៅមកនៅរៀនអក្សរតាំងពីក្មេងតូចរហូតដល់ធំពេញកំឡោះហើយមិនចេះអក្សរសោះបើដូច្នេះអាចក្តីនឹងនាំចៅឯងឲ្យទៅនៅបម្រើនាម៉ឺនធំចូលចៅត្រង់ត្រាប់តាមច្បាប់ដែលអាចក្តីប្រដៅនេះទៅក្រែងលោកបានជាធំកាលចៅព្រមទទួលតាមពុទ្ធដីកាឥតមានប្រកែកហើយលោកគ្រូនោះក៏នាំចៅទៅជួននាម៉ឺនធំម្នាក់សំផ្ញើឲ្យនៅជាកូនក្មួយបម្រើគេហើយលោកគ្រូមានពុទ្ធដីកានឹងមន្ត្រីនោះថាអាចក្តីយកក្មេងនេះមកឲ្យនៅបម្រើលោកបើក្មេងនេះទាស់ខុសឆ្គំឆ្គងយ៉ាងណាសូមលោកមេត្តាអភ័យទោសប្រដៅឲ្យទានផងចុះព្រោះវាជាមនុស្សកំព្រាឥតមេបានៅតែនឹងអាចក្តីតាំងពីតូចមកហើយមន្ត្រីនោះក៏ទទួលចៅឲ្យនៅក្នុងផ្ទះបម្រាស់តាមធម្មតាឃើញចៅមានគំនិតមាយាទសុចរិតពិតត្រង់ល្អក៏ស្រឡាញ់ប៉ុន្តែដោយហេតុចៅមិនចេះលេខមិនចេះអក្សរសោះគេនឹងឲ្យធ្វើជានាម៉ឺនមានយសស័ក្តិថ្នាក់ណាមួយក៏មិនកើតលុះចំណេកាលទៅប្រហែល10ឆ្នាំប្លាយក៏លាមន្ត្រីនោះវិលទៅសុំលោកគ្រូមេវត្តប៉ៃម៉ាក់បួសលោកគ្រូនោះក៏បំពោះឲ្យត្រឹមជាសាមណេររក្សាសិល10ព្រោះល្ងងខ្លៅណាស់នឹងបួសជាភិក្ខុមិនកើតលុះបានបួសជាសាមណេរហើយអ្នកផងបានហៅលោកនេនថាចំណេកាលជាលំដាប់មកដោយលោកនេនជាអ្នកខ្សត់លៀបសក្ការៈទាំងកូនសិស្សក៏គ្មានផងលោកក៏ទៅបញ្ចុះបញ្ចូលបបួលក្មេងម្នាក់ឈ្មោះយ៉ោកឲ្យមកនៅបម្រើដើម្បីងាយស្រួលក្នុងការចិញ្ចឹមជីវិតនៅរដូវភ្ជុំបិណ្ឌដែលកត់លោកឲ្យទៀតគេបាននំចំណីច្រើនវេលាយប់ស្ងាត់ចាយ៉ោកដើររើសសម្បកអន្សមនំគមក្រោមកត់គេមកដាក់ក្រោមកត់លោកគ្រូឲ្យឃើញច្រើនជាងកត់អ្នកដទៃដើម្បីបង្អួតថាលោកគ្រូខ្លួនមាននំចំណីច្រើនជាងគេថ្ងៃមួយចៅយ៉ោកជាកូនសិស្សបានឃើញអ្នកស្រែម្នាក់កំពុងភ្ជួរស្រែនៅក្បែរត្រពាំងមួយដែលពេលល្ងាចគេដោះគោចេញទុកនង្គ័លនៅក្បែរត្រពាំងនោះហើយគេដឹកគោទៅផ្ទះកាលគេចេញផុតទៅចៅយ៉ោកក៏បានយកនង្គ័លទៅលាក់ទុកនៅក្នុងទឹកត្រពាំងហើយរៀបរាប់ប្រាប់លោកគ្រូថាខ្ញុំកណាបានយកនង្គ័លអ្នកស្រែម្នាក់ដែលនៅក្បែរត្រពាំងទឹកមួយមានភាពយ៉ាងនេះមានដើមឈើយ៉ាងនោះខ្ញុំកណាដាក់យាមនង្គ័លបែរទៅខាងនេះដាក់ដងបែរទៅខាងនោះសូមលោកគ្រូចាំទីដំណើរនោះចុះបើគេមករកឲ្យទាយព្រឹកឡើងម្ចាស់នង្គ័លដឹកគោមកភ្ជួរមិនឃើញនង្គ័លក៏ខំដើររកគ្រប់ច្រកល្ហកហើយក៏បានជួបប្រទះនឹងចៅយ៉ោកសួរថាលោកពូទៅណាមកណានឹងបានជារលេះរលាំងខ្លាំងម្ល៉េះ
អាវ៉ាអើយចៅវាលួចនឹងគាត់ពូបាត់ទៅហើយយប់មិញនេះរកមិនឃើញសោះបើអញ្ចឹងលោកពូយកទៀនធូបម្លូសាឡាទៅប្រគេនលោកគ្រូខ្ញុំឈ្មោះលោកតាអីទៅសុំឲ្យលោកតាទាយសាកមើលលោកតាខ្ញុំទាយឈុតណាម្ចាស់នាងគាត់ក៏វិលត្រឡប់ទៅផ្ទះហើយយកទៀនធូបម្លូសាឡាតម្រង់ទៅរកលោកតាអីសុំឲ្យលោកតាទាយឲ្យហើយលោកតាកាលបានទទួលទៀនធូបម្លូសាឡាហើយក៏គុណគូមើលហើយសារសាប់ថានាងគាត់នោះមានចៅនាំទៅលាក់ក្នុងទឹកត្រពាំងនៅក្បែរស្រះនោះដងវាបែរទៅខាងត្បូងយាមទៅខាងជើងភ្នៀងទៅខាងលិចម្ចាស់នាងគាត់ក៏ទៅរកតាមទំនាយនោះក៏បានឃើញពិតដូចទំនាយលោកគ្រូអីទាយនោះមែនតាំងពីពេលនោះមកក៏ល្បីរំទឺឮសពទៅថាលោកតាអីទាយឈុតណាស់ហើយមនុស្សទាំងក្មេងទាំងចាស់ដែលមានអាសន្នអន់ក្រក៏រត់ទៅរកលោកគ្រូអីទាយឲ្យដោយហេតុមានរឿងដូច្នេះហើយបានជានៅឃុំស្វាយជ្រុំស្រុករលាផ្អៀខេត្តកំពង់ឆ្នាំងមានត្រពាំងមួយឈ្មោះថាត្រពាំងលាក់នង្គ័លជាប់តាំងពីពេលនោះមករឿងទីហ៊ានតូចកាលពីប៉ុន្មានឆ្នាំមុនក្មេងប្រុសម្នាក់បានទទួលរូបទាហានធ្វើពីលោហៈធាតុមួយប្រអប់ជាកាដូខួបកំណើតទាហានទាំងនោះឈរយ៉ាងអង់អាចក្នុងឯកសណ្ឋានដ៏ស្រស់ស្អាតមើលទៅពួកគេទាំងនោះគឺដូចគ្នាទាំងអស់លើកលែងតែមួយវាបាត់ជើងម្ខាងព្រោះតែគ្មានលោហៈធាតុគ្រប់គ្រាន់ប៉ុន្តែវានៅតែឈរយ៉ាងមានភាពអង្អាចក្លាហានដូចទាហានដទៃទៀតដែរក្មេងប្រុសនោះបានតម្រៀបទាហានជាជួរនៅលើតុជាមួយនឹងតុក្កតាដទៃទៀតនៅពីមុខវាគឺប្រាសាទដ៏ស្រស់ស្អាតមួយយើងអាចមើលឃើញទៅដល់ក្នុងបន្ទប់តាមបង្អួចប្រាសាទនោះពិតជាស្រស់ស្អាតណាស់តែអ្វីដែលស្រស់ស្អាតជាងគេនោះគឺនារីដែលឈរនៅពីមុខប្រាសាទនារីនោះធ្វើឡើងពីក្រដាសនាងស្លៀកសំពត់ខ្លីធ្វើអំពីស្បៃហើយចំកណ្ដាលអាវនាងមានឡេវអាវមួយគ្រាប់ដ៏ភ្លឺថ្លានាងជាអ្នករាំរបាំបាលេនាងសន្ធឹងដៃឡើងហើយឈរជើងមួយយ៉ាងស្រស់ស្អាតដែលមើលទៅហាក់ដូចជានាងកំពុងរាំអញ្ចឹងនេះទាហានជើងតូរបស់យើងបានគិតថានារីរបាំបាលេនេះមានជើងតែមួយទេនារីម្នាក់នេះគឺជាប្រពន្ធរបស់ខ្ញុំវានិយាយទៅកាន់ខ្លួនឯងជារៀងរាល់យប់វាសម្លឹងទៅកាន់នារីដែលឈរជើងមួយហើយមិនបាត់បង់លំនឹងម្នាក់នោះចំណែកឯនាងក៏ដូចជាទាហានអញ្ចឹងដែរនៅថ្ងៃបន្ទាប់ក្មេងប្រុសនោះបានទុករូបទាហាននៅនឹងមាត់បង្អួចភ្លាមនោះខ្យល់ក៏បក់វាទៅលើផ្លូវក្រោយមកក៏មានភ្លៀងធ្លាក់យ៉ាងខ្លាំងពេលភ្លៀងរាំងក្មេងប្រុសទាំងពីរនាក់នោះក៏រកឃើញវាពួកគេបានធ្វើទូកក្រដាសហើយបញ្ជូនតុក្កតាទាហានទៅតាមប្រឡាយទូកបាននាំយករូបតុក្កតាទៅយ៉ាងលឿនវាបានឆ្លងកាត់ទឹកធ្លាក់ហើយក៏លិចចុះទៅក្នុងប្រឡាយបាត់ពេលវាលិចដល់បាតវាគិតដល់នារីរបាំដ៏ស្រស់ស្អាតដែលវានឹងមិនអាចឃើញនៅថ្ងៃក្រោយទៀតប៉ុន្តែត្រីក៏បានលេបវាក្រោយមកត្រីនោះក៏ជាប់សំណាញ់ហើយត្រូវបានគេយកទៅលក់នៅឯផ្សារជាសំណាងល្អម្ដាយរបស់ក្មេងនោះបានទិញត្រីនោះមកពួកក្មេងៗពិតជាភ្ញាក់ផ្អើលណាស់ដែលបានរកឃើញវានៅក្នុងត្រីក្មេងប្រុសក៏បានទុកវានៅលើតុជិតប្រាសាទវិញតុក្កតាទាហាននោះគិតថាវានឹងមិនអាចឃើញនារីរបាំនោះទៀតទេប៉ុន្តែនាងគឺនៅទីនោះដដែលនៅតែស្អាតហើយស្អាតជារៀងរហូតតើគាត់មានសំណាងអ្វីម្លេះទេគាត់នឹងនារីរបាំនោះសម្លឹងគ្នាទៅវិញទៅមកទាំងទឹកមុខសប្បាយរីករាយក្រោយមកទៀតប្អូនប្រុសដែលមានចរិតក្រពើរបស់ក្មេងប្រុសនោះបានគប់វាចូលទៅក្នុងភ្លើងពេលវារលាយវាមើលទៅកាន់នារីរបាំនោះហើយនាងក៏មើលមកវាវិញដែរខ្យល់រំភើយបក់មកក៏នាំនាងទៅក្នុងភ្លើងដែរនាងក៏រលាយក្នុងអណ្ដាតភ្លើងទៅអ្វីដែលនៅសេសសល់រវាងមិត្តទាំងពីរនេះគឺជាឡេវអាវដ៏ភ្លឺស្អាតរបស់នាងនៅនឹងដុំលោហៈដែលមានរាងបេះដូងរឿងចាប់ស្រុកនិងចាប់ព្រៃ
កាលពីព្រេងនាយមានចាប់ស្រុកនិងចាប់ព្រៃដើររកស៊ីជីពួកជាមួយគ្នាជារៀងរាល់ថ្ងៃខាងចាប់ស្រុកមានមេបាប្រដៅថាបើរកស៊ីកុំជជែកឆ្លោះគ្នាឲ្យលឺមាត់កកង់ឡើយឲ្យប្រយ័ត្នខ្លួនបើព្រានគេវាយលបត្រូវឲ្យបបួលគ្នាខំហើទូលលបឲ្យរបើកដើម្បីនឹងរួចរស់ជីវិតពួកចាប់ស្រុកក៏តាមដំបូន្មានមេបាប្រដៅតែងដើររកស៊ីមិនសូវឲ្យហ៊ានលឺមាត់កកង់ទេជួនកាលបើព្រានវាយលបក៏ត្រូវបបួលគ្នាខំហើទូលលបព្រានបានរួចជីវិតតែរៀងមកមានកាលថ្ងៃមួយពួកចាប់ព្រៃនិងពួកចាប់ស្រុកហើរចេញទៅរកស៊ីក៏ជួបប្រទះវងគ្នានៅដើមត្រាញ់មួយគុំពួកចាប់ព្រៃទុំនៅខាងក្រោមឯពួកចាប់ស្រុកទុំនៅខាងលើក៏បាក់មែកត្រាញ់ពីលើមកត្រូវក្បាលចាប់ព្រៃក៏និយាយទៅកាន់ចាប់ស្រុកថាហេតុអីក៏កាច់មែកត្រាញ់ទម្លាក់មកត្រូវក្បាលពួកយើងចាប់ស្រុកក៏បានប្រាប់ទៅចាប់ព្រៃវិញថាយើងមិនបានកាច់មែកត្រាញ់ឲ្យបាក់មកត្រូវអ្នកឯងទេគឺមែកត្រាញ់វាបាក់មកដោយខ្លួនឯងទេតាពួកចាប់ព្រៃជាពួកឥតកាន់ដំបូន្មានមិនពិចារណាឲ្យឃើញខុសត្រូវក៏បបួលគ្នាបង្កហេតុបង្កើតជាចំនួននឹងពួកចាប់ស្រុកឬមាត់កឹកកង់រំពងឡើងពួកព្រានព្រៃបានលឺមាត់ចាប់នៅគុំត្រៃនោះច្រើនក៏យកលបទៅវាយត្រូវទាំងអស់គ្នាចាប់ទាំងពីរពួកនេះបានត្រូវលបហើយក៏នៅតែមិនឈប់ឆ្លោះគ្នាទៀតចាប់ស្រុកក៏ពោលទៅចាប់ព្រៃថាបើពួកឯងក្រាន់បើហេតុម្ដេចក៏មិនបំរាស់ឲ្យរួចពីលបទៅចាប់ព្រៃក៏ពោលមកចាប់ស្រុកវិញថាបើពួកឯងក្រាន់បើហេតុម្ដេចក៏មិនបំរាស់ឲ្យរួចពីលបនេះទៅបានតែពាក្យបញ្ជូនឲ្យគ្នាទៅវិញទៅមកមិនគិតបំរាស់ឲ្យរួចជីវិតសោះរវល់តែឆ្លោះគ្នាទៅវិញទៅមកស្រាប់តែព្រានក្រសោបលបឡើងហើយក៏ចាប់ទាំងអស់ពីឃាតខ្សែអស់ទៅនេះហើយត្បិតចាប់ស្រុកជាពួកចាប់ល្អតែខកខ្លួនមករកស៊ីជួបនឹងវងចាប់ព្រៃជាពួកចាប់ប្រព្រឹត្តអំពើអាក្រក់ក៏មានរឿងឆ្លោះគ្នាទាល់តែព្រានវាយលបត្រូវស្លាប់ទាំងអស់គ្នាយ៉ាងដូចនេះរឿងកូនសេដ្ឋីនិងស្ដេចខ្មាតមានដំណាលពីរឿងបុត្រីសេដ្ឋីម្នាក់សេដ្ឋីនឹងមានកូនស្រីមួយគាត់តែងតែឲ្យកូនស្រីគាត់ផ្ទុំម្លប់លុះរួចពីផ្ទុំម្លប់ទៅថ្ងៃមួយនាងអបសុកខ្លាំងណាស់ក៏គិតចង់សុំលាឪពុកចេញទៅកំសាន្តនៅឯសួនច្បារឆ្ងាយពីផ្ទះប្រហែលជា100ម៉ែត្រដើម្បីយកខ្យល់អាកាសឪពុកក៏យល់ព្រមតែបានចាត់ឲ្យភីលៀងនិងសេនា2-3នាក់ទៅជាមួយដែរកូនស្រីសេដ្ឋីមានឆ្កែខ្មៅមួយធំហើយចេះដឹងណាស់វាស្រឡាញ់ម្ចាស់វាទៅណាក៏ទៅជាមួយដែរពេលដើរកំសាន្តក្នុងសួនច្បារឆ្កែនោះក៏ទៅជាមួយដែរនិយាយពីស្ដេចខ្មាតវិញម្ដងស្ដេចខ្មាតអបសុកខ្លាំងណាស់ក៏គិតចង់លាប្រពន្ធចេញមកកំសាន្តព្រៃវានិយាយទៅកាន់ប្រពន្ធថាឯងអើយនៅចាំទីកន្លែងយើងឲ្យបានល្អត្រឹមត្រូវហើយមើលកូនចៅយើងឲ្យបានល្អផងណាថាហើយស្ដេចខ្មាតក៏នាំទ័ពយោធាខ្មាតរបស់ខ្លួនហោះចេញមកលេងក្នុងព្រៃក្រែងមានសត្វមរគីណាងាប់គ្រាន់បានយកធ្វើជាចំណីខ្លួនទ័ពខ្មាតទាំងអស់បានហោះទៅលើឡើងងងឹតមួយចំហៀងមេឃព្រោះវងខ្មាតនេះច្រើនណាស់ដល់ពេលដែលខ្មាតទាំងនោះហោះមកស្រាប់តែបានឃើញនាងពៅជាកូនសេដ្ឋីស្រែកច្រៀងរាំលេងក្នុងសួនពេលឃើញដូចនោះស្ដេចខ្មាតក៏ហៅបន្ទាបខ្លួនហើយឆ្វែលលិចឆ្វែលកើតឌឺដងតាមសម្ដីសัตว์ហួចទៅកាន់មនុស្សហើយសួរទៅកាន់នាងពៅថានាងអើយឥឡូវឲ្យយើងសុំឆ្កែនាងមកព្រោះយើងកំពុងតែដើររកចំណីអាហារកូនសេដ្ឋីក៏ឆ្លើយថាអាសត្វថ្មាតផេះឆ្អេះកុំសម្ដីកោងកាយមកលើយើងឯងកុំមកចិត្តមនុស្សលោកឯងជាថ្មាតផេះឆ្អេះនឹងទៅឲ្យឆ្ងាយទៅដោយសារតែការសាសងនឹងដាក់ផ្លែដាក់ផ្កាច្រាស់ឆ្អេះគ្នាទៅវិញទៅមកដូច្នេះស្ដេចខ្មាតក៏ខឹងនឹងកូនស្រីសេដ្ឋីយ៉ាងខ្លាំង
តែមិនដឹងធ្វើម៉េចក៏នាំតបខ្លួនត្រឡប់ទៅកន្លែងវិញពេលមកដល់ត្រនំវិញស្ដេចខ្មាតកើតទុកមិនសុខចិត្តនឹកគុំខឹងនឹងកូនសេដ្ឋីក៏លាប្រពន្ធដោយសម្ងាត់មកតែម្នាក់ឯងលើកនេះមិនយកកូនចៅមកជាមួយទេមកដល់ផ្ទះសេដ្ឋីខ្មាតក៏ប្រែក្រឡាខ្លួនជាមាណពម្នាក់យ៉ាងស្រស់ស្អាតហើយក៏ដើរចូលផ្ទះសេដ្ឋីថ្លែងវិចារប្រាប់សេដ្ឋីថាខ្ញុំនេះជាមាណពកំសត់ម្នាក់គ្មានម្ដាយឪពុកទេក៏ប៉ុន្តែថ្ងៃមួយនោះខ្ញុំឃើញកូនលោកមហាសេដ្ឋីបានចេញទៅលេងសួនច្បារហើយខ្ញុំពេញចិត្តនឹងនាងណាស់ដូចនេះខ្ញុំសូមមកចូលគាល់ដល់លោកមហាសេដ្ឋីដើម្បីចង់ស្ពានមេត្រីស្ដីដណ្ដឹងផ្ទាល់ពីលោកម្ចាស់តែម្ដងតើបានឬមិនបានលោកសេដ្ឋីមាណពខ្លាញ់ខ្លួនក៏សូត្រធម៌មុនអាគមគាថាដើម្បីបន្ទន់ចិត្តដល់សេដ្ឋីនេះជាប្រពន្ធនិងលោកសេដ្ឋីជាឪពុកសពគ្រប់បែបយ៉ាងសេដ្ឋីក៏តបថាបើអញ្ចឹងមិនជាការទាស់អីទេគ្មានការខឹងសម្បាចង់គំនុំអីឡើយបើអ្នកឯងពេញចិត្តនឹងកូនស្រីរបស់យើងហើយយើងក៏មិនខឹងអីដែរបើអញ្ចឹងព្រមព្រៀងគ្នារៀបចំមង្គលការទៅដល់ពេលរៀបការរួចមាណពក៏នាំប្រពន្ធលាឪពុកម្ដាយទៅលេងផ្ទះខាងស្រុករបស់ខ្លួនម្ដងតែតាមពិតគំនិតវាគិតថាបើកាលណានាំទៅដល់ពាក់កណ្ដាលព្រៃស្ងាត់ថ្មាត់នោះនឹងស៊ីនាងនឹងជាការសងសឹកឯនាងជាប្រពន្ធអត់ដឹងអីទេដល់អញ្ចឹងមាណពក៏នាំប្រពន្ធទៅពេលដើរដល់ដើមជ្រៃធំមួយមាណពថាអូននៅអង្គុយសម្រាកនៅនឹងសិនចុះចាំបងទៅរកផ្លែឈើមកឲ្យអូនហូបនៅពេលនេះនាងពៅក៏យល់ព្រមហើយថ្មាតក៏ចេញពីទីម្លប់ជ្រៃកំបាំងភ្នែកប្រពន្ធហើយក៏បានកាឡាខ្លួនទៅជាសត្វថ្មាតវិញហោះវឹងទៅដើម្បីទៅកែនតបរបស់ខ្លួនមកព្រួតស៊ីនាងពៅនាងកូនសេដ្ឋីអង្គុយនៅដើមជ្រៃម្នាក់ឯងស្រាប់តែអរុក្ខអរិយទេវតាដែលនៅថែរក្សាដើមជ្រៃនោះបញ្ចេញឮតែសំឡេងនិយាយប្រាប់ទៅនាងថាណែនាងឯងត្រូវដឹងខ្លួនត្រូវប្រយ័ត្នខ្លួនឲ្យមែនតែនព្រោះថាប្តីនាងជាស្ដេចថ្មាតទេគេទៅនាំទ័ពរបស់គេមកស៊ីនាងហើយបើអញ្ចឹងត្រូវចេញឲ្យផុតពីទីកន្លែងនេះឲ្យលឿនទៅពីព្រោះស្ដេចថ្មាតគេមានកែវថ្មាតរបស់គេឥឡូវនាងត្រូវស្រូតចេញពីកន្លែងនេះហើយដើរឆ្ពោះទៅទិសឦសានបើឃើញមានដើមជ្រៃធំមួយទៀតហើយមានរូងនៅទីនោះនាងត្រូវស្រូតពួននៅក្នុងរូងនោះទៅបានសុខមិនអីទេនាងចាំយើងតាមជួយថែរក្សាឮដូច្នេះនាងក៏ភ័យយ៉ាងខ្លាំងក៏រត់ចេញពីដើមជ្រៃនោះភ្លាមហើយដើរសម្ដៅទៅដើមជ្រៃមួយទៀតនៅឯទិសឦសានក៏ឃើញរូងដ៏ធំមួយហើយនាងរត់ចូលទៅពួនក្នុងរូងនោះចំណែកស្ដេចខ្មាតក៏នាំទ័ពរបស់ខ្លួនហោះឡើងងងឹតមេឃចុះមកពេលចុះមកស្ដេចថ្មាតបើកកែវទៅឃើញថានាងរត់ចេញពីដើមជ្រៃទៅទិសឦសានហើយពួកថ្មាតក៏បោះពួយសម្ដៅទៅរកដើមជ្រៃមួយទៀតនៅឯទិសឦសានហើយក៏បានឃើញរូងធំមួយប៉ុន្តែរុក្ខទេវតានៅតាមថែរក្សានៅទីនោះលោកជប់រុក្ខទេវតាមួយទៀតឲ្យកើតទៅជាតុកែដ៏ធំមួយឲ្យនៅចាំរូងនោះនិងឲ្យពីងពីងមួយទៀតចាក់ស្រេះជាសំណាញ់រុំឲ្យជិតមាត់រូងនោះស្ដេចថ្មាតបានមកដល់ដើមជ្រៃហើយមិនឃើញនាងពៅបែរជាទៅឆ្លោះប្រកែកជាមួយនឹងតុកែនិងពីងពីងនោះថាមានស្រីម្នាក់រត់មកពួននៅក្រោមដើមឈើនេះអាតុកែនិងពីងពីងឯងយកស្រីម្នាក់នឹងទម្លាក់នៅឯណាត្រូវនាំនាងយកមកឲ្យយើងនឹងយកនាងធ្វើជាចំណីអាហាររបស់យើងបើមិនអញ្ចឹងទេយើងត្រូវតែស៊ីឯងទាំងអស់នឹងតុកែថាយើងមិនដឹងទេណែឯងកុំចង់មកសម្លុតយើងចង់ធ្វើបាបយើងមិនបានទេត្បិតតែឯងជាស្ដេចថ្មាតក៏ដោយសារមានការប្រកែកប្រណាំងតវ៉ាគ្នាទៅវិញទៅមកអញ្ចឹងសត្វទាំងសងខាងក៏កើតមានការខឹងសម្បានឹងគ្នាហើយក៏កើតមានការប្រកួតប្រជែងនឹងគ្នាតែស្ដេចថ្មាតក៏បានបរាជ័យក៏ហោះឆ្វែលឡើងងងឹតព្រៃត្រឡប់ទៅវិញបន្ទាប់មករុក្ខទេវតាក៏និយាយប្រាប់នាងថាឥឡូវនាងនៅទីនេះមិនបានទៀតទេនាងត្រូវតែចេញពីកន្លែងនេះហើយសម្ដៅទៅទិសឦសានទៀតចុះបើទៅជួបសត្វអីសូមសត្វនោះឲ្យជួយថែរក្សាទើបនាងរស់រានមានជីវិតតទៅទៀតប៉ុន្តែនាងមិនស្លាប់ទេគ្រាន់តែកំសត់បន្តិចអញ្ចឹងនាងនោះក៏ចេញពីរូងដើមជ្រៃហើយរត់ទៅក៏ទៅជួបនឹងគោមួយវងទៀតសត្វថ្មាតបើកកែវក៏ឃើញនាងនោះផ្លែត
ភ្លាមនោះស្ដេចថ្មាតក៏នាំកូនចៅសម្រុកបោះពួយទៅតាមនាងទៀតពេលថ្មាតទៅជិតដល់នាងក៏ស្រែកថាបងគោព្រៃជួយខ្ញុំផងគោព្រៃថាជួយយ៉ាងម៉េចទៅនាងប្រាប់ថាបងហាមាត់ទៅឲ្យខ្ញុំចូលផងគោព្រៃក៏ហាមាត់ឲ្យនាងចូលទៅក្នុងពោះខ្លួនទៅពេលតបថ្មាតមកដល់ភ្លាមក៏ឆ្លោះប្រកែកជាមួយគោទៀតគោក៏នាំគ្នាទល់ក្តិតនឹងក្តិតក្បាលចេញដោយខ្លួនប្រយុទ្ធគ្នាជាមួយស្ដេចថ្មាតក្នុងព្រៃដោយសារមិនបានសម្រេចស្ដេចថ្មាតក៏ថយខ្លួនទៅទៀតគោក៏ខ្ជាក់នាងចេញមកវិញហើយប្រាប់នាងថានាងនៅទីនេះទៀតពុំបានសុខទេឥឡូវត្រូវចេញពីទីនេះទៅខាងមុខទៀតទៅបើមានជួបវងសត្វអីផ្សេងទៀតសូមគេឲ្យជួយយកអាសាដោយវងគោពួកខ្ញុំអញ្ចឹងទៅដូច្នេះនាងបានចេញពីមាត់គោហើយរត់ទៅមុខទៀតក៏ទៅជួបនឹងវងសត្វក្របីមួយវងទៀតសត្វថ្មាតឃើញនាងក៏បោះពួយមកទៀតពេលថ្មាតបោះពួយមកជិតដល់នាងឃើញក៏ស្រែកហៅក្របីថាបងក្របីព្រៃជួយខ្ញុំផងក្របីព្រៃក៏ហាមាត់ឲ្យនាងចូលជ្រកសត្វថ្មាតក៏ប្រយុទ្ធជាមួយក្របីព្រៃរហូតដល់បែកអាចបែកនោមតែនៅមិនបានសម្រេចក៏ហោះត្រឡប់ទៅវិញពេលនាងចេញពីមាត់ក្របីព្រៃក៏ទៅជួបនឹងដំរីមួយវងទៀតហើយក៏ធ្វើរបៀបនេះដូចមុនទៀតម្ដងនេះថ្មាតមកមួយទ័ពធំហើយគ្នាដំរីក៏មានមួយទ័ពធំដែរទ័ពដំរីនិងទ័ពថ្មាតប្រយុទ្ធគ្នាយូរទៅក៏មានរបួសរៀងខ្លួនសត្វថ្មាតក៏មានរបួសដំរីក៏មានរបួសដែរតែទ័ពថ្មាតមានរបួសនិងស្លាប់ច្រើនជាងទ័ពដំរីស្ដេចថ្មាតខឹងនឹងដំរីខ្លាំងណាស់ក៏ហោះត្រឡប់ទៅកន្លែងវិញហើយសំកាំងនៅលើមេឃធ្វើដូចជាពពកបាំងព្រះអាទិត្យអញ្ចឹងដំរីក៏ខ្ជាក់នាងជាកូនសេដ្ឋីមកវិញហើយផ្ដាំនាងថាឥឡូវនេះនាងទៅមុខបន្តិចទៀតនឹងជួបអាស្រមឥសីព្រះមនីអគិនេតហើយលោកនឹងជួយយកអាសានាងឮហើយក៏ប្រញាប់ចេញដំណើរទៅមុខទៀតក៏ទៅជួបនឹងអ្នកបម្រើរបស់ព្រះមនីឥសីឈ្មោះអាកាំងកំពុងតែដើរកាច់ផ្កាឈើដើម្បីយកទៅឲ្យព្រះមនីឥសីលោកដើរសង្គ្រោះភាវនាធរអាកាំងរវល់តែបេះផ្លែឈើព្រៃនាងក៏រត់ទៅជាប់នឹងព្រំសីមាព្រះមនីឥសីហើយក៏មានការប្រយុទ្ធគ្នាជាមួយវងស្ដេចថ្មាតប៉ុន្តែព្រះមនីឥសីអគិនេតគ្រាន់តែក្រឡេកភ្លាមក៏ឆេះវងថ្មាតស្លាប់អស់ទៅហើយព្រះមនីឥសីនាំនាងទៅក្នុងអាស្រមរបស់លោកដើម្បីជួយសង្គ្រោះជប់ប្រោះនាងឲ្យរស់ឡើងវិញដូច្នេះលោកក៏យកនាងទៅដាក់បន្លំជារូបចម្លាក់ជាមួយនឹងរូបព្រះបដិមាករគឺល្អដូចគ្នាទាំងអស់គ្មាននរណាអាចដឹងបានទេនៅក្នុងអាស្រមទិសខាងលិចនៃកុដិរបស់លោកតាហើយហាមអាកាំងនិងសត្វចិញ្ចឹមទាំងអស់ដូចជាកុកក្រសាក្អែកស្មោងត្រដក់ដាច់ខាតមិនឲ្យទៅទិសខាងលិចនោះទេនិយាយពីកូនស្ដេចមួយអង្គបានលាព្រះបិតាដើម្បីស្វែងរៀនសិលវិជ្ជាការមុនអាគមគាថានៅតាមព្រៃព្រឹក្សាធំលាព្រះបិតាព្រះមេដាចេញមកដល់ក្នុងព្រៃហើយក៏ដើរទៅជួបនឹងអាស្រមព្រះមនីឥសីព្រះមនីឥសីក្រឡេកទៅឃើញក៏ឆេះរលាយរូបកូនស្ដេចអស់លោកតាក៏ជប់ឲ្យរស់រៀនមានជីវិតឡើងវិញហើយលោកក៏ឲ្យរៀនមុនអាគមវិជ្ជាការចេះសពគ្រប់បែបយ៉ាងរាជកុមារក៏នឹកចង់ទៅលេងកំសាន្តព្រៃក៏បបួលអាកាំងដើរលេងជាមួយហើយចេះតែលួងលោមអាកាំងសួរថាបងកាំងមិនបានជាលោកតាមិនឲ្យយើងទៅលេងសាលាទិសខាងលិចអញ្ចឹងមានរឿងហេតុអីហ៎អាកាំងតបថាខ្ញុំមិនហ៊ានប្រាប់ទេបើកាលណាទៅជួបលោកតានឹងរំលាយខ្ញុំឲ្យបាត់រូបឆោមខ្ញុំជាអាកាំងហើយខ្ញុំមិនហ៊ានប្រាប់ទេចំណែកឯកុកក្រសាត្រដក់សពគ្រប់ទាំងអស់និងស្វាមួយទៀតបានកូនស្ដេចលួងលោមឲ្យផ្លែឈើចំណីស៊ីក៏មានចិត្តទន់កូនស្ដេចសួរថាមាននរណាហ៊ានប្រាប់ទេថារបស់អ្វីដែលនៅសាលាខាងលិចហ្នឹងបានជាលោកតាហាមិនឲ្យទៅសត្វទាំងអស់គ្មាននរណាហ៊ានប្រាប់ទេមានតែត្រដក់មួយទេដែលហ៊ានប្រាប់សត្វត្រដក់ថាឲ្យតែលោកម្ចាស់ឲ្យចំណីទាំងឡាយដល់ខ្ញុំស៊ីបានឆ្អែតរាល់ថ្ងៃខ្ញុំនឹងប្រាប់ការពិតចំពោះលោកម្ចាស់រាជកុមារសន្យាថាឲ្យតែឯងប្រាប់មកយើងនឹងឲ្យចំណីជាទីពេញចិត្តដល់ឯងត្រដក់ក៏លួចខ្សឹបប្រាប់ថានៅសាលាទិសខាងលិចនេះមានបុត្រីល្អណាស់លោកម្ចាស់បើកាលណាព្រះអង្គយើងទៅមិនដឹងពីរបៀបក៏មិនអាចមើលស្គាល់នាងថាជាមនុស្សដែរបើធ្វើតាមខ្ញុំអានឹងអាចដឹងរាជកុមារសួរថាធ្វើយ៉ាងម៉េច
ត្រដក់ក៏ប្រាប់ទៀតថាព្រះអង្គពេលស្ងាត់យាងទៅហើយយកដៃទៅចង្អុលចិត្តភ្នែកបើជាមនុស្សមែនចង្អុលចិត្តភ្នែកនឹងព្រិចហើយបើថ្មវាមិនចេះព្រិចទេព្រោះរូបទាំងពីរនេះដូចគ្នាណាស់កូនស្ដេចក៏ចាំរាល់ពាក្យផ្ដាំផ្ញើរបស់ត្រដក់ហើយក៏លបចូលទៅសាលាទិសខាងលិចមែនពេលចូលទៅរាជកុមារក៏ចង្អុលតាមពាក្យត្រដក់ទើបដឹងថានេះជាមនុស្សពិតប្រាកដមែនហើយល្អស្អាតទៀតក៏ចាប់ចិត្តស្នេហាក្បត់បណ្ដាំឥសីដល់ពេលរឿងនេះបែកការដឹងដល់លោកតាគាត់ក៏ចាប់អាគាំងនិងហៅសត្វទាំងអស់មកសួរពេលសួរទៅមួយថាមិនដឹងពីរថាមិនដឹងក្នុងចំណោមសត្វទាំងនោះមានតែសត្វត្រដក់ទេដែលមានមាឌធំជាងគេហើយមើលទៅព្រះមនីឥសីសង្ស័យក៏ចាប់សួរសត្វត្រដក់ថាបាទមែនខ្ញុំលោកតាដោយសារខ្ញុំឃ្លានចំណីអាហារពេកឥសីបញ្ជាក់ថាបើអញ្ចឹងឯមុខនេះចូលមកឲ្យចិត្តកាលណាកាន់តែល្អលោកតាឥសីចាប់បោចសក់ត្រដក់អស់ពីក្បាលកុំឲ្យដុះតពូជពងតទៅមុខទៀតឥសីធ្វើទារុណកម្មសត្វត្រដក់នេះរួចកូនសេដ្ឋីនិងកូនស្ដេចព្រះមនីឥសីហៅមកផ្សំគុំគ្នាទៅព្រោះជាគូព្រេងពីអតីតជាតិកូនស្ដេចក៏បានថ្វាយបង្គំលាព្រះមនីឥសីត្រឡប់ទៅព្រះនគរខ្លួនវិញអញ្ចឹងហើយបានជាសត្វត្រដក់មិនដុះសក់លើក្បាលរហូតដល់សព្វថ្ងៃ